Good afternoon, everybody. Welcome back to Learning English Khmer. Today we are learning English about how to use the words forget and live. បាទសាយ័ន្តសួស្តីកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសខ្មែរថ្ងៃនេះយើងរៀនជាមួយគ្នាអំពីរបៀបនៃការប្រើប្រាស់ពាក្យ forget ហើយនិងពាក្យ live ប៉ុន្តែមុនចូលដល់នៃការសិក្សាមេរៀននេះសូមជួយចុចពាក្យជាវឬពាក្យ subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផងOkay everyone យើងរៀនជាមួយគ្នាអំពីរបៀបនៃការប្រើប្រាស់ពាក្យ forget ហើយនិងពាក្យ live ទី1 forget គេ forget ប្រែថាភ្លេចណាគេយ៉ាស័ព្ទខ្ទង់ទី1ឬក៏ by form forget ប្រែថាភ្លេចខ្ទង់ទី2គេយ៉ាស័ព្ទខ្ទង់ទី2គឺ forgot ខ្ទង់ទី3គឺ forgotten ឥឡូវយើងមើលទាំងអស់គ្នាTo forget something ភ្លេចអ្វីមួយណា To forget something ភ្លេចអ្វីមួយ We used to forget something to mean that we haven't remember to bring something with us. We don't mention the place where we left it. ចឹងលោកគ្រូប្រែជាភាសាខ្មែរយើងប្រើពាក្យ forget មានន័យថាយើងបានភ្លេចយកអ្វីមួយមកជាមួយយើងដោយយើងមិនបានលម្អិតឬក៏ចងចាំរបស់ដែលបានភ្លេចនោះទុកនៅទីណាឬកន្លែងណានោះទេណាជាលើមួយឧទាហរណ៍ I have to go back ខ្ញុំត្រូវតែត្រឡប់ទៅវិញ I have forgotten my ID card ចឹងប្រែថាខ្ញុំត្រូវតែត្រឡប់ទៅវិញខ្ញុំបានភ្លេចយកអត្តសញ្ញាណប័ណ្ណរបស់ខ្ញុំមកអូខេឥឡូវយើងមើលពាក្យ live ពាក្យ live គេយ៉ាស័ព្ទខ្ទង់ទី1ឬក៏ by form ប្រែថាចាកចេញឬក៏ប្រែម្យ៉ាងទៀតថាទុកឬក៏ភ្លេចណាគេទុកអ្វីមួយឬក៏ភ្លេចអ្វីមួយស្មើពាក្យ forget គេយ៉ាស័ព្ទខ្ទង់ទី2គឺ left គេ left ខ្ទង់ទី3ក៏ left ដែរណាភ្លេចស្មើពាក្យភ្លេចណាកន្លែងនេះស្មើពាក្យ forget Okay we used to live something with the same meaning as to forget something but only if we mention the place where we left it ជាលោកគ្រូសូមប្រែសម្រួលជាភាសាខ្មែរយើងប្រើពាក្យ live មានអត្ថន័យដូចពាក្យ forget ដែរគ្រាន់តែរបស់អ្វីដែលយើងបានភ្លេចនោះយើងចងចាំទីកន្លែងដែលយើងទុករបស់នោះច្បាស់លាស់អូខេអញ្ចឹងពាក្យ live ទៅជាខ្ទង់ទី2ទៅ left ខ្ទង់ទី3ទៅជា left ដែរអញ្ចឹងក្នុងន័យនេះគឺស្មើពាក្យ forget ណាក្នុងន័យដែលគ្រូបង្ហាញនេះគឺស្មើពាក្យ forget ភ្លេចណាពាក្យភ្លេចឥឡូវយើងមកឧទាហរណ៍ទាំងអស់គ្នា I left my smartphone at home I have to come back ខ្ញុំបានទុកទូរស័ព្ទនៅផ្ទះណាខ្ញុំបានទុកទូរស័ព្ទនៅផ្ទះឬក៏យើងប្រែស្រួលខ្ញុំបានភ្លេចទូរស័ព្ទនៅផ្ទះ I have to come back ខ្ញុំត្រូវតែត្រឡប់ទៅយកទូរស័ព្ទវិញណាដោយសារទូរស័ព្ទពីចាំបាច់សម្រាប់ខ្ញុំណាខ្ញុំត្រូវតែត្រឡប់ទៅយកទូរស័ព្ទវិញ Okay everybody មុននឹងបញ្ចប់សង្ឃឹមថាកូនទាំងអស់គ្នាយល់អត្ថន័យនៃការប្រើប្រាស់ពាក្យ forget និងពាក្យ live អញ្ចឹង forget បានន័យថាយើងភ្លេចអ្វីមួយណាភ្លេចរបស់អ្វីមួយហើយយើងមិនបានចងចាំកន្លែងដែលយើងទុករបស់នោះទេអានេះយើងប្រើពាក្យថា forget ណាកាលណាយើងភ្លេចរបស់អ្វីមួយយើងមិនបានចងចាំកន្លែងដែលយើងទុកនោះទេយើងប្រើ forget
ដល់ពេលពាក្យ leave leave ក៏ប្រែថាភ្លេចដែរណាស្មើនឹងពាក្យ forget ដែរ leave គេស្មើនឹងពាក្យ forget ដែរគឺ leave ណាទៅខ្ទង់ទី2ទៅ left អញ្ចឹងបានន័យថាទុករបស់អ្វីមួយឬក៏យើងប្រែខ្លីគឺភ្លេចរបស់អ្វីមួយប៉ុន្តែយើងចងចាំកន្លែងដែលយើងបានទុកហ្នឹងជាងយើងប្រើពាក្យ leave ទៅជាពាក្យ left ខ្ទង់ទី2ឬខ្ទង់ទី3 left ដែរអូខេអញ្ចឹងពាក្យទាំងពីរនេះខុសគ្នាតែប៉ុណ្្នឹងឯងអូខេអញ្ចឹងសង្ឃឹមថាកូនយល់អំពីរបៀបនៃការប្រើប្រាស់ពាក្យ forget និងពាក្យ leave ណាលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ